បន្ទាប់ពីការខិតខំប្រឹងប្រែងអស់ពេញមួយខែលោកអ្នកទទួលបានប្រាក់បៀវត្សរ៍ប្រចាំខែមួយចំណែកធំនៃប្រាក់ខែនោះត្រូវបានទុកសម្រាប់វិក័យប័ត្រប្រចាំខែមួយចំនួនទៀតសម្រាប់ការចាយវាយនិងសកម្មភាពកំសាន្តផ្សេងៗហើយនៅសល់មួយចំណែកតូចទៀតដែលអ្នកចង់យកមកសន្សំប៉ុន្តែតើយកទៅសន្សំបែបណាបានល្អនៅធនាគារកាណាឌីយ៉ាយើងតែងតែលើកទឹកចិត្តដល់ការសន្សំប្រាក់ដោយផ្តល់ជូននូវអត្រាការប្រាក់ខ្ពស់បំផុតមួយនៅក្នុងចំណោមធនាគារទាំងអស់ក្នុងស្រុកលោកអ្នកអាចទទួលបានអត្រាការប្រាក់រហូតដល់ 7% នៅពេលដែលលោកអ្នកសន្សំជាមួយប្រាក់រៀលនិងអត្រាការប្រាក់រហូតដល់ 6% នៅពេលដែលលោកអ្នកសន្សំជាមួយប្រាក់ដុល្លារអាមេរិកដើម្បីបង្កើនភាពងាយស្រួលលោកអ្នកអាចជ្រើសរើសវិធីសន្សំនិងគណនីសន្សំដ៏សម្បូរបែបដែលតម្រូវជាមួយនឹងគោលដៅសន្សំរយៈពេលវែងនិងខ្លីរបស់លោកអ្នកដូចជាគណនីកុមារជាគណនីដែលអាចឲ្យលោកអ្នកសន្សំដើម្បីរៀបចំអនាគតកូនៗរបស់លោកអ្នកសម្រាប់តម្រូវការផ្ទាល់ខ្លួនរយៈពេលវែងឬខ្លីលោកអ្នកអាចជ្រើសរើសរវាងគណនីសំចៃគណនីមានការកំណត់និងគណនីបញ្ញាតាមផែនការសម្រាប់លោកអ្នកដែលមានគម្រោងនឹងរៀបអភិវឌ្ឍន៍ក្នុងពេលខាងមុខលោកអ្នកអាចជ្រើសរើសគណនីសន្សំសម្រាប់អភិវឌ្ឍន៍កាន់តែប្រសើរថែមទៀតនោះលោកអ្នកអាចបើកគណនីសន្សំណាមួយបានតាមអនឡាញបានយ៉ាងឆាប់រហ័សគ្រប់ពេលវេលាពីគ្រប់ទីកន្លែងជាមួយកម្មវិធីធនាគារចល័ត Canadia Bank App ដែលលោកអ្នកអាច download បាននៅលើ Play Store និង App Store ព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រធនាគារ Canadia www.canadiabank.com.kh ធនាគារ Canadia ដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នក